បាទសូមជម្រាបសួរបាទបងប្អូនបងប្អូនបាទថ្ងៃនេះមានដាច់បាយប្រកទាំង Facebook Page នៅថ្ងៃនេះឃើញជាងគាត់កាត់អាថ្មភក់ហ្នឹងអាថ្មដុះពួកពួកហ្នឹងហ្នឹងហើយកាត់អាថ្មនេះទៅបិទក្រៅអញ្ចឹងណាមិនឃើញតែគាត់ធ្វើអាសាធ្វើតែឯងអញ្ចឹងណាកាត់ធ្វើតែឯងហើយដល់ពេលគូនឯងដល់ពេលជាងអីហើយពេលអីហ្នឹងហើយគាត់នំអង្គុយចែកគ្នាអញ្ចឹងនេះមេហ្នឹងមេហើយធ្វើឡើងធ្វើតង់មេតង់ភ្លៀងមេជូនច្រំទឹកភ្លៀងពេញហ្នឹងអញ្ចឹងណាអ្នកនរគ្នាហ្នឹងឯនេះស្ដាប់ធោះស្ដាប់ព័ត៌មានស្ដាប់អីចឹងណាអ្នកនរគ្នាគាត់ហ្នឹងគាត់ថ្ងៃនេះមួយទៀតគាត់នេះមួយទៀតហ្នឹងឯងចឹងជាងអស់ចឹងណាគាត់សម្រាប់ប្រយ័ត្នដោយសារអីយើងកាត់ធារភ្លៀងចឹងណាមិនស្មានដែរចឹងតែពួកគាត់ហ្នឹងយើងដូចប្លុកផ្លៃដល់ហើយស្ដាប់មកខាងអ្នកខាងចែកគ្នាមកខាងគាត់ចឹងអីចឹងទៅហើយភ្លើងក៏ចែកអន់ក៏វាដាច់ដែរចឹងណាព្រោះមេភ្លៀងវាខ្លាំងចឹងទៅហ្នឹងឯងមេចឹងស្លាស់បន្តិចចឹងណាហើយឡូវក៏មេក៏ដល់ភ្លៀងខ្លាំងធម្មតាចឹងហើយទឹកវាជុំជ្រំហូរមកពីក្រៅមកចេញមកពីភ្នំចេញហូរខ្សែចូលដល់ក្នុងចឹងណាហើយនេះពងតែកាត់ទៀតហើយហ្នឹងឯងកាត់ម្ដងទៀតហ្នឹងឯងគាត់សុខចិត្តធ្វើដល់ភ្លៀងមកធ្វើដល់ភ្លៀងមកអ្នកនរគ្នាហ្នឹងឯងហើយគាត់ចេះតែធំធ្វើដល់ហ្នឹងឯងដើម្បីលុយចឹងណាហ្នឹងឯងអូខេតែខ្ញុំចង់ហើយទៅគ្នាអ្នកនរគ្នាហ្នឹងឯងហើយអីមានក៏ឆ្ងល់ដែរហើយខ្ញុំវិថយគាត់ដឹងខ្លួនគាត់ដឹងខ្លួនឯងឲ្យស៊ីពីដៃពីអរងខ្ញុំមើលថតហើយចឹងហើយនឹងថតហើយចូលហើយគេចដល់គេចដល់គេចតែមុខហ្នឹងហើយគាត់នេះប្រកាយមកនេះប្រកាយនិយាយចឹងទៅនេះតែឈប់ដែរចឹងហើយតានេះខាងទេសនាមកខាងទេសនាតិចមកហើយទេសនាខ្លាំងចឹងហើយអ្នកឈរនេះម្ចាស់ផ្ទះហ្នឹងហើយហើយគាត់អ្នកឈរហ្នឹងម្ចាស់ផ្ទះអ្នកអស់នេះហ្នឹងហើយបងម្ចាស់ផ្ទះចឹងណាហ្នឹងហើយគាត់មើលឯងយ៉ាងហ្នឹងបច្ចេកគ្នានិយាយមិនព្រមព្រមមិនលិចមិនឬមិនលិចចឹងដល់ហ្នឹងហើយដើម្បីចង់ដឹងថាមិនអីមិនចឹងណាអ្នកអស់គ្នាហ្នឹងហើយហើយគាត់ក៏មើលព្រមហើយហ្នឹងហើយមានវីដេអូមានប៉ុណ្ណឹងហ្នឹងហើយវីដេអូប្លុកហ្នឹងចឹងណាអញ្ចឹងអរគុណច្រើនបាទជួបវីដេអូថ្មីថ្មីទៀត